បន្ទាប់ពីប្រើពេលវេលាជាច្រើនខែក្នុងការរុករកកន្លែងកំសាន្តលើខ្នងភ្នំរួចមកនីរុស៊ីលថ្ងៃទី14ខែឧសភាឆ្នាំ2020ឯកឧត្តមអេងគុនធាអគ្គនាយករងអគិសនីកម្ពុជានិងជាអនុប្រធានក្រុមការងារថ្នាក់ជាតិចុះមូលដ្ឋានស្រុកករកកនិងស្រុកកណ្ដៀងបានសម្រេចធ្វើពិធីសែនក្រុងពេលីសុំម្ចាស់ទឹកម្ចាស់ដីដើម្បីដំណើរការបើករមណីយដ្ឋានលាអាងព្រះនាងរំសាយសក់និងកសាងរូបព្រះបដិមាសមាធិនៅភូមិក្បាលដំរីឃុំអនសាចំបក់ស្រុករគរខេត្តពោធិ៍សាត់ក្នុងពិធីនេះក៏មានការចូលរួមពីលោកជំទាវស៊ីវ៉ាន់បុទុមរដ្ឋលេខាធិការក្រសួងកិច្ចការនារីអេដាមធីមលឹមអៀងសមាជិកក្រុមប្រឹក្សាខេត្តលោកឡាយផេងលីប្រធានមន្ទីរវប្បធម៌និងវិចិត្រសិល្បៈលោករុនសុភិរិនប្រធានមន្ទីរធម្មការនិងសាសនានិងអាជ្ញាធរមូលដ្ឋានជាច្រើនទៀតឯកឧត្តមអេងគុនធាបានជម្រាបជូនថានៅតំបន់នេះមានប្រជុំភ្នំច្រើនដូចជាភ្នំគុកភ្នំនៀកសតលាអាងព្រះនាងរំសាយសក់ភ្នំប្រាសាទបិទពួនភ្នំព្រះនិងភ្នំកងវ៉ាហើយការដែលលោកជ្រើសរើសយកទីតាំងលាអាងព្រះនាងរំសាយសក់បង្កើតជារមណីយដ្ឋានទេសចរនេះដោយសារទីនេះជាចំណុចកណ្ដាលភ្ញៀវទេសចរមកលេងកំសាន្តងាយស្រួលបន្តដំណើរទៅកន្លែងផ្សេងផ្សេងទៀតឯកឧត្តមបានបន្តទៀតថាដំបូងឯកឧត្តមឃើញភ្នំនេះមានសត្វកង្កោច្រើនមានគោលបំណងចង់ថែរក្សាការពីឲ្យបានគង់វង្សតែពេលស្រាវជ្រាវទៅថាមានសត្វពស់មួយគូធំធំនៅលើខ្នងភ្នំបន្ទាប់មកឃើញមានព្រះបាទស្ដេចផ្ទាំងថ្មស្អាតស្អាតដូចរូបចម្លាក់មានប្រភពទឹកហូរតាមចន្លោះថ្មមានបារមីព្រះនាងរំសាយសក់និងព្រះនាងគ្រប់លក្ខពិសេសរកឃើញរូបសំណាកព្រះអង្គផ្ទុំនៅភ្នំកងវ៉ាដែលមានអាយុកាលប្រមាណ1400ឆ្នាំតាំងពីសម័យចេនឡាមកម្ល៉េះយើងធ្វើពិធីក្រុងពេលីថ្ងៃនេះដើម្បីបើកដំណើរការរមណីយដ្ឋានលាអាងព្រះនាងរំសាយសក់និងកសាងរូបបដិមាមួយអង្គដែលមានទំហំព្រះភ្នែន7ម៉ែត្រកម្ពស់8ម៉ែត្រមួយទឹកធ្វើអំពីថ្មភក់ឯកឧត្តមអេងគុនធៀបមានប្រសាសន៍ថាយើងនឹងរៀបចំរមណីយដ្ឋានទីនេះឲ្យបានស្អាតដើម្បីទាក់ទាញភ្ញៀវទេសចរមកលេងកំសាន្តដោយមានកសាងរូបសំណាកវីរៈជនមេតបល្បីៗដូចជាព្រះបាទជ័យវរ្ម័នដែលជួមាសដែលជួយតលោកតាដំបងក្រញូងលោកតាឃ្លាំងមឿងក្រឡាហុំគង់អាចារ្យហែមជាវយាយជេកយាយពេញយាយម៉ៅយាយយ៉ាតនិងអ្នកស្នេហាជាតិមួយចំនួនទៀតពោលគឺឯកឧត្តមចង់ឲ្យកន្លែងនេះប្រជុំតដោយបារមីទាំងអស់តែម្ដងឯកឧត្តមបញ្ជាក់ថាតំបន់នេះគឺជាតំបន់ប្រយុទ្ធគ្នារវាងស្ដេចអង្គច័ន្ទរាជាជាមួយស្ដេចកននិងលោកតាឃ្លាំងមឿងបន្ទាប់ពីកសាងព្រះអង្គសមាធិកម្ពស់8ម៉ែត្រនេះហើយយើងនឹងកសាងព្រះអង្គផ្ចាញ់មីមួយអង្គទៀតនៅភ្នំព្រះដែលមានកម្ពស់28ម៉ែត្របូកនឹង80ម៉ែត្រអាចជាព្រះអង្គធំនិងខ្ពស់ជាងគេនៅក្នុងប្រទេសកម្ពុជានិងអាចចេញជារូបរាងនៅឆ្នាំ2022ខាងមុខនេះឯកឧត្តមអេងគុនធាសង្ឃឹមថាតំបន់នេះនឹងទាក់ទាញអ្នកពោធិសាត់និងអ្នកកំពង់ឆ្នាំងឲ្យនៅស្អិតរមួតជាមួយគ្នាខុសពីសម័យពុបកាលដែលតែងតែប្រយុទ្ធគ្នាតាំងពីសម័យចេនឡាដីទឹកដីគោកនិងជំនាន់ស្ដេចអង្គច័ន្ទរាជាដូច្នេះសម័យដែលចូលសែននេះយើងត្រូវរួបរមគ្នាកុំបង្កសង្គ្រាមដោយកាលសម័យមុនទៀតនាំឲ្យអន្តរាយដល់ទឹកដីនិងអាយុជីវិតកូនចៅប្រជាពលរដ្ឋយើងដែលជាទំពាំងស្នងឫស្សីនៃប្រទេសជាតិអត់ទេ